សហភាពសហព័ន្ធយុវជនកម្ពុជាសង្កាត់អូតាវ៉ៅសហការជាមួយក្រុមការងាររដ្ឋបាលខេត្តនិងអាជ្ញាធរមូលដ្ឋានបន្តចូលរួមដាំដើមផ្កាកងោកចំនួន135ដើមសងខាងផ្លូវជាតិលេខ57ក្រោមការចង្អុលបង្ហាញដល់ខ្ពង់ខ្ពស់ពីសំណាក់លោកជំទាវបណ្ឌិតបានស្រីមុំអភិបាលខេត្តប៉ៃលិននិងជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តនាព្រឹកថ្ងៃទី16ខែកក្កដាឆ្នាំ2024យុវជនសសយកសង្កាត់អូតាវ៉ៅនិងអាជ្ញាធរមូលដ្ឋានបានបន្តចូលរួមដាំដើមផ្កាកងោកជាមួយក្រុមការងាររដ្ឋបាលខេត្តចំនួន135ដើមនៅសងខាងផ្លូវជាតិលេខ57ចំណុចភូមិប៉ាងរលឹមសង្កាត់អូតាវ៉ៅក្រុងប៉ៃលិនខេត្តប៉ៃលិនលោកនួនចន្ទធីរាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាសង្កាត់អូតាវ៉ៅបានមានប្រសាសន៍លើកឡើងថាក្រោមការណែនាំពីលោកជំទាវបណ្ឌិតបានស្រីមុំអភិបាលខេត្តប៉ៃលិននិងជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តបានចាត់ឲ្យលោកដឹកនាំក្រុមការងារយុវជនសសយកសង្កាត់អូតាវ៉ៅសហការជាមួយក្រុមការងាររដ្ឋបាលខេត្តនិងអាជ្ញាធរមូលដ្ឋានបន្តចោះដាំដើមឈើដែលជាប្រភេទដើមកងោកនៅតាមសងខាងផ្លូវជាតិលេខ57ត្រង់ចំណុចភូមិប៉ាងរលឹមសង្កាត់អូតាវ៉ៅគឺដើម្បីសោភ័ណភាពនៃគម្របពណ៌បៃតងព្រោះដើមកងោកនេះវានឹងធ្វើឲ្យតាមដងផ្លូវជាតិចំណុចនេះមានសោភ័ណភាពខៀវស្រស់បំព្រងក្នុងរដូវវស្សានិងភាគច្រើននៅរដូវប្រាំងតែងចេញផ្កាផ្ដល់សោភ័ណភាពក្នុងការទាក់ទាញភ្ញៀវជាតិនិងអន្តរជាតិមកកំសាន្តខេត្តប៉ៃលិនកាន់តែច្រើននិងបានចូលរួមចំណែកលើកស្ទួយជីវភាពប្រជាពលរដ្ឋយើងតាមរយៈការលក់ដូរជូនដល់ភ្ញៀវទេសចរផងដែរលោកប្រធានសសយកសង្កាត់អូតាវ៉ៅបានបន្តថាដើមឈើមានសារៈសំខាន់ខ្លាំងណាស់សម្រាប់មនុស្សសត្វនិងផែនដីក្នុងការទាក់ទាញទៅនឹងទឹកភ្លៀងកាត់បន្ថយកម្ដៅនិងជួយបន្សុទ្ធជាតិពុលបង្កើននៅខ្យល់បរិសុទ្ធសម្រាប់មនុស្សសត្វនៅលើផែនដីយើងនេះហើយចំពោះការដាំរយៈពេលកន្លងទៅគឺយើងបានដាំចំនួន1500ដើមរួចមកហើយដោយឡែកនៅពេលនេះគឺយើងដាំដើមកងោកចំនួន135ដើមបន្ថែមទៀតជាមួយគ្នានេះលោកនួនចន្ទធារាប្រធានសហភាពសហព័ន្ធយុវជនសង្កាត់អូតាវ៉ៅក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋនិងសាធារណជនចូលរួមថែរក្សាការពារនិងអភិរក្សដើមកងោករបស់យើងឲ្យបានគង់វង្សពីព្រោះដើមកងោកដែលដាំនាពេលនេះគឺជាសម្បត្តិរបស់យើងទាំងអស់គ្នាដើម្បីសោភ័ណភាពបរិស្ថានល្អសម្រាប់ខេត្តដងផ្លូវជាតិលេខ57ក្នុងសង្កាត់អូតាវ៉ៅក្រុងប៉ៃលិនផងដែរ